إن الحمد لله نحمده ونستعينه ونستغفره ونعوذ بالله من شرور أنفسنا ومن سيئات أعمالنا من يهده الله فلا مضل له ومن يضلل فلا هادي له وأشهد أن لا إله إلا الله وحده لا شريك له وأشهد أن محمدا عبده ورسوله أرسله بالهدى ودين الحق ليظهره على الدين كله ولو كره الكافرون ولو كره الفاسقون ولو كره المشركون اللهم صل وسلم وبارك على نبينا محمد وعلى آله وأصحابه ومن تبعهم بإحسان إلى يوم الدين أما بعد قال الله تعالى في القرآن الكريم يا أيها الذين آمنوا اتقوا الله حق تقاته ولا تموتن إلا وأنتم مسلمون فيا عباد الله أوصيكم بنفسي بتقوى الله عز وجل فقد فاز المتقون Bonda pomo Islam teng ah titi serlang jo ye kaot khlat Allah Subhanahu wa taala ne krup kalak tesak ning pel veli teng ah ka kaot khlat Allah Subhanahu wa taala peing ling luh tra ta jeung pratibat ne awai da Allah Subhanahu wa taala ban bok pra tam rejek ke karai robah trong ne krup kalak tesak teng ah ទោះបីជានៅពេលអកម្មឬក៏ពេលដែលមិនអកម្មនេះគឺជាកតបកិច្ចដែលយើងត្រូវតែបំពេញដើម្បីឲ្យខ្លួនយើងក្លាយទៅជាអ្នកដែលកោតខ្លាចអល់ឡោះស៊ុបហានវតាឡាបងប្អូនមូស្លីមទាំងអស់ជាទីស្រឡាញ់ពេលវេលារំកិលទៅមុខគឺលឿនណាស់ថ្ងៃនេះយើងចូលទៅក្នុងខែរជ្ជនៃឆ្នាំសករាជមូហាម៉ាត់1444ទៅហើយវាជាពេលវេលាដើរទៅមុខយ៉ាងលឿនដូច្នេះតម្រូវឲ្យអ្នកដែលមានជំនឿចំពោះអល់ឡោះស៊ុបហានវតាឡាសូមកុំធ្វេសប្រហែសនៅពេលវេលាដែលអល់ឡោះស៊ុបហានតាឡាទុកជីវិតឲ្យយើងសូមបីតែមួយនាទីឬច្រើនជាងនេះក៏វាជាពេលវេលាដែលមានសារៈសំខាន់សម្រាប់យើងគ្រប់គ្នាបងខែតើតើនៅបញ្ហាខែរយៈនេះអល់ឡោះស៊ុបហានវតាឡាបានរំលឹកប្រាប់យើងទាំងអស់គ្នានៅក្នុងគម្ពីរអល់កុរអានថាបិស្មិលឡាហ៊ីរ៉ាហ្មានីរ៉ាហ៊ីមអ៊ីនអ៊ីដាតិស៊ូហ៊ូរ៊ី ឥន ដល់ឡោះ 12 ខែរ៉ាហ្វីគីតាប៊ីឡាហ៍ យោម៉ាខលកស្សមាវាតិវ៉លអរ្ដមិនហាអរបាអាតុនហ៊ូរុមហ្សាលិកាឌីនុលកៃយីមហ្វាឡាតាហ្សលីមូហ្វីហ៊ីនអ៊ំហ្វូសកុមពិតប្រាកដណាស់ចំនួនខែរបស់អល់ឡោះស៊ុបហានវតាឡាដែលទ្រង់បានកំណត់មកគឺមាន12ខែក្នុងមួយឆ្នាំដល់អល់ឡោះបានកំណត់កត់ត្រានៅក្នុងលោហុលម៉ាហ្វូសចាប់តាំងពីពេលដែលអល់ឡោះបង្កើតបណ្ដាមេឃទាំង7ជាន់និងដីទាំង7ជាន់ហើយក្នុងចំណោម14ខែ12ខែនេះគឺមាន4ខែគឺជាខែដែលអល់ឡោះបានកំណត់ថាជាអស្ហុលហ៊ូរុមមានន័យថាគឺជាខែដែលហាមក្នុងការធ្វើសង្គ្រាមហាមក្នុងការកាប់សម្លាប់គ្នាហ្សាលិកាឌីនុលកៃយីមនោះហើយគឺជាសាសនាមួយដ៏ត្រង់ត្រូវពោលគឺសាសនារបស់អល់ឡោះស៊ុបហានតាជាម្ចាស់គឺសាសនាអ៊ីស្លាមនេះឯងហ្វាឡាតាហ្សលីមូហ្វីហ៊ីនអ៊ំហ្វូសកុមដូច្នេះជួបពួកអ្នកទាំងអស់គ្នាកុំបំពានគ្នានៅក្នុងខែនេះឲ្យសោះបងប្អូនមូស្លីមទាំងអស់ជាទីស្រឡាញ់យើងឃើញថាការកំណត់របស់អល់ឡោះស៊ុបហានតាឡានៅក្នុងផែនដីនេះរយៈពេល12ខែក្នុងមួយឆ្នាំហើយក្នុងមួយឆ្នាំមានប្រមាណសប្តាហ៍គឺជាការកំណត់របស់អល់ឡោះស៊ុបហានវតាឡាប៉ុន្តែអ្វីដែលសំខាន់សម្រាប់ដល់អល់ឡោះចង់រំលឹកនេះគឺពេលវេលាមួយឆ្នាំដែលមាន12ខែនេះគឺមិនមែនជាពេលវេលាមួយវែងទេហើយក្នុងនោះក៏អល់ឡោះបានរំលឹកថាហើយមួយចំនួនត្រូវបានអល់ឡោះកំណត់ថាគឺជាខែដែលច្បាប់ហាមឃាត់មិនអនុញ្ញាតឲ្យអ្នកមូស្លីមតាំងពីសម័យនបីយើងមូហាម៉ាត់សាសឡាមមករហូតដល់ថ្ងៃគីយ៉ាម៉ាណូដាច់ខាតគុំបំពេញគ្នានៅក្នុងខែទាំង4នេះវាជាសារៈសំខាន់នៃការសុខសន្តិភាពសម្រាប់ការរស់នៅនៅលើផែនដីនេះបងប្អូនមូស្លីមទាំងអស់ជាទីមេត្រីនបីយើងមូហាម៉ាត់សាឡឡោះអាឡៃវ៉ាសាឡាមនៅក្នុងការធ្វើហាជីការសូត្រគុតតបៈរបស់លោក
ในการทรงหายีรบลูกลูกบ้านมีประสาทอินนัลซามานะกอดอิสตัดรอกะกะไฮอะติยอมะคอลักอสซะมาวาติวัลอัรฎออัสซะนะตุอิสนาอัชรอชะฮรันมินฮาอัรบะอะตุนฮุรุมثلاثٌ متوالياتٌ ذو القعدة وذو الحجة والمحرم ورجب مضررا الذي بين جمادى الأخير وشعبان رواه أبو داود. Nabi SAW mami prasahkan perprakornah fil beli tengah ni datu Allah cimacah ban bayangcai fil beli tengah ni beriban doji trung បានបែងចែកពេលវេលាសម្រាប់ការធ្វើការបង្កើតឲ្យមានមេឃទាំង7ជាន់និងដីទាំង7ជាន់នោះគឺរយៈពេលមួយឆ្នាំគឺមាន10ខែ12ខែហើយក្នុងចំណោម12ខែនេះគឺមាន4ខែជាខែដែលអល់ឡោះស៊ុបហានតាឡាបានហាមក្នុងការធ្វើសង្គ្រាមជាមួយគ្នាក្នុងចំណោម4ខែនេះគឺ3ខែជាប់គ្នានោះគឺខែហ្សុលកិ្ដាซุลฮิจญะห์និងមុហរ៉ម ដែល ខែទី4ក្នុងចំណោមបណ្ដាខែដែលអល់ឡោះបានហាមនោះគឺខែរយ៉ាប់មូដារ មានន័យថាគឺជាខែរយ៉ាប់ដែលតាក់ទងនឹងកបិលាអារ៉ាប់ឈ្មោះមូដារដែលយកចិត្តទុកដាក់បំផុតក្នុងចំណោមបណ្ដាកបិលាអារ៉ាប់ទាំងអស់ចំពោះអ្វីដែលអល់ឡោះជាម្ចាស់បានហាមគាត់អញ្ចឹងហើយបាននប៊ីប្រសិទ្ធនាមឬក៏ជាប់ខែរយ៉ាប់នេះទៅនឹងកបិលាមូដារالذي بين جمادى وجمادى الاخير وشعبان ហើយខែរយ៉ាប់នេះគឺជាខែដែលកើតឡើងចន្លោះរវាងខែយមដិលអាធិរមុនខែនេះហើយនៅខែសាបានមុនខែរមបតដូច្នេះយោងតាមអ្វីដែលអល់ឡោះស៊ុបហានតាឡាបានបញ្ជាក់ប្រាប់ក៏ដូចជានប៊ីយើងមូហាម៉ាត់សុសឡាមបានបញ្ជាក់ប្រាប់គឺបង្ហាញអំពីភាពអដងអដំនៃខែរយ៉ាប់ដោយអ្វីដែលអល់ឡោះបានហាមឃាត់នោះគឺមិនត្រូវបំពេញគ្នាជាដាច់ខាតធៀបពិតការបំពេញគ្នាទៅវិញទៅមកត្រូវបានច្បាប់សាសនាអ៊ីស្លាមហាមគ្រប់កលៈទេសៈទាំងអស់ប៉ុន្តែអ្វីដែលអល់ឡោះបានលើកនៅចំណុចនេះដោយសារធ្លាប់មានការឡើងនៅសម័យមុនមុននោះនោះគឺការបំពេញគ្នាធ្ងន់ធ្ងរបំផុតគឺនៅបណ្ដាខែទាំងអស់នេះឯងត្រង់នឹងហើយបានជាអល់ឡោះស៊ុបហានតាឡាក៏បានរំលឹកប្រាប់ហើយនប៊ីយើងមូហាម៉ាត់ទុនសល្លឡោះសាឡាមក៏លោកបានបញ្ជាក់ប្រាប់ក៏តាតាដែលជាតាបៃនគាត់បាននិយាយនៅសម្ដីមួយថាអិនណាហ្សុលម៉ាហ្វីសហ្វីលអស្ហរហ៊ុរមអអវមូខតីអតានវវិសរានមីនាហ្សុលមីហ្វីម៉ាស៊ីវ៉ាអង្គតាតាគាត់បាននិយាយថាជាការប៉ុណ្ណាការបំពេញគ្នានៅក្នុងបណ្ដាខែដល់ឡដាហារ៉ាមនេះគឺវាមានទោសពីកំហុសធ្ងន់ធ្ងរនិងបាបកម្មធ្ងន់ជាងបណ្ដាខែផ្សេងផ្សេងពាក់ព័ន្ធនឹងការបំពេញទាំងនោះឯងដូច្នេះហើយបានជានៅក្នុងខែនេះជាការដាស់តឿនរំលឹករបស់ច្បាប់សាសនាអ៊ីស្លាមដែលមានបន្ទូលរបស់អល់ឡោះនិងប្រសាសន៍របស់នប៊ីយើងមូហាម៉ាត់ទុនសាឡាមគឺទាមទារឲ្យបណ្ដាអ្នកមូស្លីមទាំងអស់ដែលចង់បាននៅប្រការល្អគឺសូមបំបត្តិឬបញ្ឈប់ជាបន្ទាន់ប្រសិនបើភាពនៃការបំពេញនោះកើតឡើងសម្រាប់រូបគាត់គឺត្រូវតែបញ្ឈប់ជាបន្ទាន់បងប្អូនអ៊ីស្លាមទាំងអស់ជាទីស្រឡាញ់នៅក្នុងខែរយ៉ាប់នេះផងដែរយើងឃើញថាទង្វើខ្លះត្រូវបានច្បាប់ហាមតែវាជាការផុសផុលរបស់មនុស្សជាពិសេសគឺអ្នកដែលកាន់សាសនាអ៊ីស្លាមដូច្នេះហើយបានជាយើងទាំងអស់គ្នាត្រូវតែស្វែងយល់អំពីច្បាប់ឲ្យបានពិតប្រាកដជៀសវាងការខែរយ៉ាប់ដែលអល់ឡោះបានរំលឹកប្រាប់នេះគឺមិនមែនមានន័យថាជាខែមួយដែលតម្រូវឲ្យយើងធ្វើនៅអ្វីមួយដែលគ្មាននៅក្នុងសុណាហ៍របស់នប៊ីយើងមូហាម៉ាត់ទុនសល្លឡោះអាឡៃហ៊ីសឡាមទេចំណុចទី1ដែលមនុស្សតែងតែមានការខុសឆ្គងនៅក្នុងខែរយ៉ាប់នេះគឺគេបានកំណត់យកក្នុងខែរយ៉ាប់នេះថ្ងៃទី1នៃខែរយ៉ាប់ឬក៏យុំអាត់ទី1នៃថ្ងៃរយ៉ាប់ឬក៏ថ្ងៃខមីសទី1នៃខែរយ៉ាប់ដោយកំណត់យកការបួសហើយឲ្យតម្លៃថាការបួសនោះគឺល្អពិសេសពិសាលជាងពេលវេលាណាទាំងអស់រូបភាពនៃការធ្វើអ៊ីបាដានេះគឺมันមានទេលក្ខណៈពិសេសនៅក្នុងខែរយ៉ាប់ដោយអ្វីដែលការកំណត់ដូចនេះព្រោះការបួសយើងឃើញហើយថាយើងមានបួសសុណាត់ផ្សេងៗក្រៅពីក្រមអបនដូចជាការបួសនៅថ្ងៃច័ន្ទឬក៏ថ្ងៃព្រហស្បតិ៍ឬក៏បួស3ថ្ងៃនៅរៀងរាល់ខែនោះគឺសុណាត់របស់នប៊ីយើងមូហាម៉ាត់សាឡាមដែលឡែកការកំណត់យកថ្ងៃទី1នៃខែរយ៉ាប់
ឬក៏ថ្ងៃខមីសថាយើងសប្តាហ៍ទី1នៃខែរ៉ាយ៉ាប់មកធ្វើការបួសហើយកំណត់បះឡើគឺមិនមានដឹកក្នុងច្បាប់សាសនាអ៊ីស្លាមទេដូច្នេះរាល់អ៊ីបាដាតទាំងអស់គឺយើងថតចម្លងពីនប៊ីយើងមូហាម៉ាឌុនសល្លល្លោះអាឡៃហ៊ីវ៉ាសាឡាមមិនអាចថតចម្លងពីការយល់ឃើញរបស់មនុស្សបានទេដូច្នេះពិតមែនហើយថាអ៊ីបាដាតបួសនេះជាអ៊ីបាដាតមួយល្អប៉ុន្តែយើងត្រូវមើល ពេលវេលាដែលសុណនៈនប៊ីបានកំណត់មកយើងមិនត្រូវធ្វើទៅតាមការដឹកឃើញឬក៏ការបញ្ជាក់ប្រាប់ក្រៅពីប្រភពច្បាប់នោះឡើយអ៊ីបនុហាយ៉ាអេសកូឡានីលោកបានរំលឹកនៅក្នុងចំណុចនេះថាគ្មានតកតងនឹងខែហ្វាឌីឡាត់នៃខែរ៉ាយ៉ាប់នេះគឺគ្មានផុសតាងបង្ហាញហើយក៏តកតងនឹងការបួសខែរ៉ាម៉ាឌនអស់ខែរ៉ាយ៉ាប់នេះ នឹងការសម្ប័យយ៉ាងគីយ៉ាមូឡៃសម្ប័យយ៉ាងទៅពេលយប់មានផុសតាងហេតុនេះបញ្ជាក់ប្រាប់ថាត្រូវធ្វើចំនួនប៉ុណ្ណេះត្រូវធ្វើចំនួនប៉ុណ្ណោះបានប៉ះឡាប៉ុណ្ណេះឬបានប៉ះឡាប៉ុណ្ណោះសេះអេសកូឡានីគាត់ថាគ្មានទេនៅក្នុងហេតុនេះដែលបញ្ជាក់យ៉ាងដូចនេះឯងអូម៉ាត់វិញខតបរ៉ាឌីយ៉ាឡោះវ៉ាន់ដែលជាខាលីហ្វាទី2របស់រ៉ាស៊ូលឡោះសល្លល្លោះអាឡៃហ៊ីវ៉ាសាឡាមនឹងជាអ្នកដែ
ពេលនោះអ៊ុមាត់វិញខតបគាត់យកដៃគាត់វាយទៅលើបាតដៃរបស់មនុស្សប្រុសៗដែលបួសនៅពេលនោះហើយគាត់បាននិយាយថាវាយហើយរហូតដល់យកដៃអ្នកទាំងអស់នោះឈប់ឲ្យបួសហើយទៅកាន់ចំណីអាហូបធម្មតានៅក្នុងខែរយ៉ាប់នេះហើយគាត់បានពោលពាក្យថាកូលូហ្វៃនណាហាហួវស៉ាហរុន កាណាយុអ៊ីមហ៊ូអះលុលជាហ៊ីលីយ៉ាគាត់ថាខែនេះអាចជួបពួកអ្នកទាំងអស់គ្នាហូបអាហារទៅក៏មួសពួកខែនេះជាខែដែលពួកយេហ៊ីលីយ៉ានឹងវាបន្ធំគឺខែរយ៉ាប់នេះឯងអញ្ចឹងមានន័យថាអ្វីដែលមនុស្សផុសផុលក្នុងការបួសកំណត់យកការបួសវាខុសពីអ្វីដែលសុន្នះរបស់នប៊ីបានណែនាំហើយអ្វីដែលមនុស្សឲ្យតម្លៃក្នុងការធ្វើប៉ះឡាមួយបានប៉ះឡាប្រមាណក្នុងថ្ងៃនេះ ធ្វើអំពើល្អមួយប៉ះឡាប៉ានេះប៉ះឡាប៉ានោះសុំក្រុមសុំរំលឹកដែលវាមិនមានផោះតាព្រោះវាជាអតិពលមិនល្អដល់បងប្អូនឥស្លាមរបស់យើងព្រោះពេលខ្លះអ្នកណាក៏ចង់ធ្វើអំពើល្អដែរក៏ប៉ុន្តែប្រសិនបើអំពើល្អនោះមិនមាននៅក្នុងសុន្នះរបស់នប៊ីយើងទេគឺអ្នកណាគេអ្នកឲ្យប៉ះឡាយើងអ្នកដែលប្រាប់យើងមិនមែនជាអ្នកឲ្យប៉ះឡាទេ តែផ្ទុយទៅវិញគឺអល់ឡោះទេដែលជាអ្នកឲ្យកសលផលបុណ្យអញ្ចឹងប្រសិនបើវាមាននៅក្នុងសុន្នះមែនការបួសនៅក្នុងខែរយ៉ាប់នេះឬក៏ការកំណត់យកថ្ងៃណាមួយក្នុងខែរយ៉ាប់នេះសម្រាប់ធ្វើទៅអ៊ីបាដាត់ហើយវាពិតជាមាននៅក្នុងសុន្នះមែនគឺច្បាស់ជាមានផុសតាំងបង្ហាញដូច្នេះស្វែងយល់អំពីច្បាប់ជាជាងការខកចម្លងធ្វើអ៊ីបាដាត់មួយដែលមិនមានផុសតាំងបញ្ជាក់អំពីរ៉ាស៊ូលុល្លោះសល្លល្លាហ៍ ដោយអ្វីដែលអ៊ុមាត់បិនខតតបបាននិយាយប្រាប់អ្នកដែលបួសនៅក្នុងខែរយ៉ាប់នេះថាពួកនេះទង្វើនេះគឺជាការបន្ធំរបស់ពួកយេហេនីយ៉ាគឺពួកលងងខ្លៅមុនសម័យនប៊ីយើងមូហាម៉ាត់សល្លល្លាហ៍អាឡៃហ៊ីវ៉ាសសាឡាមចំណុចទី2ដែលជាកំហុសឆ្គងផងដែរនោះគឺមនុស្សមួយចំនួនកំណត់យកខែរយ៉ាប់នេះគឺប្រព្រឹត្តឬក៏ប្រតិបត្តិនៅសម្ភារយ៉ាងមួយចំនួន នោះគេឲ្យឈ្មោះថាសម្បះយ៉ាងរ៉ាអ៊ីមនេះគឺគេអនុវត្តន៍12រកាត់ក្រោយពីសម្បះយ៉ាងមិនក្រឹបហើយរហូតដល់អ៊ីសាវកទូរបស់វាប៉ុន្តែសួរថាសម្បះយ៉ាងរ៉ាអ៊ីមនេះមាននៅក្នុងសុន្នះរបស់នប៊ីឬក៏អត់មានទេអត់មានដល់លើបញ្ជាក់ទេអត់មានដល់លើបញ្ជាក់ទេដូច្នេះសូមថាឡើយសម្បះយ៉ាង12រកាត់ចន្លោះពី មនុស្សសុន្នះរបស់នប៊ីយើងឲ្យទៅមាននៅក្នុងសុន្នះរបស់លោកធ្វើមានផុសតាំងច្បាស់លាស់យើងនាំនេះធ្វើទៅមិនខុសទេតែផ្ទុយទៅវិញប្រសិនបើមិនមានទេគឺដាច់ខាតយើងកុំធ្វើព្រោះការធ្វើគឺយើងបំពានទៅលើសិទ្ធនាំច្បាប់របស់នប៊ីយើងមូហាម៉ាត់សល្លល្លាហ៍ហើយការសម្រេចយ៉ាងរ៉ាអ៊ីមនេះវាតែងតែកើតមានផុសផុលនៅប្រទេសប្លុកអារ៉ាប់មួយចំនួននៅក្នុងហ៊ីជរ៉ាក់នៅគូរូនមានសតវត្សទី 5 គឺតែងតែមានការប្រព្រឹត្តប៉ុន្តែភាពជាក់ស្ដែងវាមិនសូវល្បីល្បាញនៅស្រុកយើងហើយវាជាសំណាងដោយសារវាមិនមែនជាសុន្នះរបស់នប៊ីយើងមូហាម៉ាត់សល្លល្លាហ៍ចំណុចទី 3ដែលកើតឡើង
មានអ្នកពាក់ព័ន្ធនៅក្នុងខែរ៉ាយ៉ាប់នេះផងដែរនោះគឺមនុស្សភាគច្រើនយល់ឃើញថាអ៊ីស្រាអ៊ីមិរ៉ាតដែលអល់ឡោះស៊ុបហានតាឡាបានយកនប៊ីយើងមូហាម៉ាត់សុលឡាឡាមដើម្បីទៅទទួលយកសម្បះយ៉ាងដែលសម្បះយ៉ាងនេះត្រូវបានដាក់ជារុកនមួយក្នុងចំណោមរុកនអ៊ីស្លាមរហូតដល់ថ្ងៃកិយាមាត់នោះគឺគេលើកឡើងថាវាកើតឡើងនៅក្នុងខែរ៉ាយ៉ាប់ថ្ងៃទី22នៃខែរ៉ាយ៉ាប់ក៏ប៉ុន្តែតាមរយៈផ
ระมีรายการลางในขนมไทยระยะเต๋ยตัวเองในคลาสก็เลือกลางทาอิสระมีรายการลางในขนมไทยรบลุลอวันในคลาสทาขนมไทยรบลุลซานีในคลาสทาในขนมไทยระยะในคลาสทาในขนมไทยรบบอลให้ในคลาสทาขนมไทยชาวาลในคลาสที่ทาขนมไทยจุลเกียรติให้ขนมจมน้ำจมน้ำจากอันนี้หรือก็การเลือกลางรบอุลามาประวัติศาสตร์มวยมวยนี้จมน้อยแต่สาวจึงเกแต่สนะได้ยนเคยสาวจึงเกคือเนี่ยได้เลือกลางทาอิสระมีรายการนักนงไทยอะไรอย่างก็ปัญหาเพียบพ่อพ่อในการอาดวัตรบอมนุษย์ยนเคยทาอิสระมีรายคือการหลายนักนงไทยอะไรอย่างปีคละปวดเมียนคละคือเวเตอร์จิกาปฏิบัติแล้วไม่จริงเรื่องปิดเรื่องปิดคือข้อปีกาปิดเอาไว้ได้มนุษย์อาดวัตรก็ปัญหามนุษย์โยมาอาดวัตรเอาโยมาเถื่ออ่ะมันปิดนิจราจริงปวดเมียนแบบประกอบเปคละอิบาดัตคละคือเวกาลาน้อยสาจมดักนี้ไอบอมโอนมุสลิมจังอ้อจิติเมตรัยยืนเคืองขารอนอิบาดัตจังอ้อได้ยืนเติร์ดฟื้นได้ยืนเติร์ดประกันอักจอบคืออิบาดัตจังไลนาได้มีนพ่อตั้งเหมือนเจ็บบักพี่อัลลอฮฺสุบฮานวะตะลาหรือพี่นบียังมุฮัมมัดอุลสุลสลัมบอดพี่นบีเตอร์คือคุลาฟาอิราชิดีจังบุญคืออบูบากาอุมาร์อุสมานบรรทบมอคือบรรดาสหายบรรทบมโนไอรอฮอดอลนบียังมานายนอมทากูรุนได้หล่อมีในทศวรรษได้หล่อได้อิบัดดันมันเสกของเตนุคือรอฮอดอลไม่กูรุนมีในทาสมัยระบาดโลกสมัยระบาดสหายระบาดโลกนั่งสมัยบรรทบเตียนมีในทาขนมรงบงไปรอยชนะในไอที่อิบัดดันมวยได้ทัดในขนมบรรทบได้ตรมตรึดได้มีฝักตาบังหายจากอันนี้คือจิตการดักเตือนสำหรับยืนถึงอภินิหารเอาไว้ได้ยืนถึงเธอส่งเธอมวยไอ้บานมวยส่งของเธอมวยให้มันประกอบท่าบานตัวเองบารักัลลอฮุลีวะลักุมฟิลกุรอานิลอาซีมวะนะฟะอานีวะอียากุมบิมาฟีฮิมินัลอายาติวะซิกริลฮะกีมอะกูลุมาตัสมะอูนวะอัสตัฆฟิรุลลอฮะลีวะลักุมวะลิญะมีอิลมุสลิมีนมินกุลลิซัมอินนะฮูฮุวัลกะฟูรุรเราะฮีม